Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvelle point de grammaire. Ok. អញ្ចឹងអរគុណអ្នកនរគ្នាដែលតែងតែចូលមើលវីដេអូរបស់ខ្ញុំហើយសង្ឃឹមថាយើងនឹងបានជួបគ្នាផ្ទាល់នៅថ្ងៃណាមួយមិនខានណាអូខេអរគុណហើយថ្ងៃនេះយើងនឹងជជែកគ្នាអំពី la négation អញ្ចឹងអ្នកនរគ្នាធ្លាប់ដឹងហើយណា la négation វាមាននៅ pas នៅ jamais នៅអីហ្នឹងប៉ុន្តែដែលយើងធ្លាប់ឃើញពាក្យច្រើនគឺយើងឃើញតែនៅ pas ណានៅ pas គឺប្រយោគគេហៅប្រយោគបដិសេធអូខេ អញ្ចឹងនៅក្នុងភាសាបារាំងវាមានប្រយោគបដិសេធច្រើនដែលជាមានតម្រងបដិសេធច្រើនមាននៅ pas នៅ jamais នៅ aucune នៅ aucun ni personne នេះអីចឹងណាអញ្ចឹងថ្ងៃនេះយើងនឹងជជែកគ្នាឲ្យវាច្បាស់តិចទៅតាក់ទងទៅនឹង ni ហ្នឹងវានៅ jamais ហើយនៅ plus អានេះនៅ jamais ហ្នឹងវាយ៉ាងម៉េចអានៅ plus ហ្នឹងវាយ៉ាងម៉េចឥឡូវយើងក៏លេចមកមើលកណ្ដាលគ្នាអូខេទាំងអស់គ្នាណានៅ jamais វិញឥឡូវ ចឹងអ្នកនេះឥឡូវយើងលេងអង្គមើលឧទាហរណ៍របស់យើងណា Je bois toujours du thé le matin. OK? Je ne bois jamais de thé, de café. មានន័យថាគាត់នឹងញ៉ាំហេគេទៅញ៉ាំតេមានន័យថាញ៉ាំតែជារៀងរាល់ព្រឹកមែនទេអ្នកនេះក៏លេខឃើញពាក្យ toujours រាល់ព្រឹកប៉ុន្តែគាត់អត់ដែរញ៉ាំនេះ jamais មានថាគាត់អត់ដែរញ៉ាំកាហ្វេទេព្រលឹមឡើងហ្នឹង អញ្ចឹងអាហ្នឹងវាជា habitude នៅពេលណាដែលជាសកម្មភាពដែលជា habitude ហើយយើងចង់ប្រាប់គេថាអាសកម្មភាពដែលយើងញ៉ាំតែនេះជារាល់ថ្ងៃប៉ុន្តែបើកាហ្វេនេះយើងអត់ដែរញ៉ាំសោះយើងចង់បដិសេធប្រាប់គេថាយើងអត់ដែរញ៉ាំកាហ្វេអាហ្នឹងជាទម្លាប់របស់យើងយើងអត់ដែរញ៉ាំកាហ្វេព្រលឹមឡើងទេយើងអាចថាញ៉ាំកាហ្វេនៅថ្ងៃត្រង់នៅល្ងាចណាអាហ្នឹងជាទម្លាប់ណាអូខេអញ្ចឹងបានជាគេដាក់ថា jamais ចឹងព្រលឹមឡើង jamais ដូចខ្ញុំអត់ដែរមើលកុនទេពេលថ្ងៃខ្ញុំមើលតែពេលយប់ jamais je ne vais jamais au cinéma l'après-midi មានថាខ្ញុំអត់ដែរទៅមើលកុនទេនៅថ្ងៃអាសៀលថ្ងៃអីចឹងហ្នឹងណាអញ្ចឹង jamais ហ្នឹងវាតាក់ទងទៅហ្នឹងអាការអ្វីដែលពីទម្លាប់ដែរតែវាមិនមែនជានេះដោតសំខាន់នៅលើនេះអូខេ je bois toujours du thé le matin មានថាខ្ញុំញ៉ាំតែជារៀងរាល់ព្រឹកណាជារៀងរាល់ព្រឹកមកនេះប៉ុន្តែជារៀងរាល់ព្រឹកដែរហ្នឹងក៏អត់ដែរញ៉ាំកាហ្វេដែរអញ្ចឹងក៏ដែរញ៉ាំកាហ្វេពេលថ្ងៃពេលអញ្ចឹងហ្នឹងបញ្ជាក់ម្ដងទៀតណាមកថាវាអត់ច្បាស់អូខេអញ្ចឹងតាក់ទងទៅនឹងនៅ jamais នេះគេប្រើសម្រាប់សកម្មភាពដែលជាទម្លាប់នេះ habitude អ្នកនេះឃើញបងចង់នឹងក្រោមណា អត់ជាទម្លាប់នេះគេដាក់ jamais ណា jamais ហើយយើងចង់ប្រាប់គេថាទម្លាប់ហ្នឹងយើងចង់ប្រើជាលក្ខណៈផ្ទុយមកវិញមានន័យថាយើងចង់ប្រើ jamais ហ្នឹងគឺតម្រងជាទម្លាប់នេះ habitude អត់ច្បាស់ណាអត់ច្បាស់ស្គមតែច្បាស់អូខេមួយទៀតគឺ ne plus គេដាក់ថា Dara filme encore មានថាដាគាត់នៅជក់ដដែលអូខេ moi je ne filme plus មានថាខ្ញុំអត់ជក់ទេអញ្ចឹង សកម្មភាពរបស់តារាក៏ជក់រហូតមែនទេជក់រហូតជក់ថ្ងៃជក់ស្អែកជក់ខ្ញុំដូចគ្នាជក់ប៉ុន្តែឥឡូវហ្នឹងខ្ញុំឈប់ជក់ណាអញ្ចឹងអាសកម្មភាពរបស់ខ្ញុំហ្នឹងគឺកាត់ផ្ដាច់មក action ហ្នឹងកាត់ទៀតហើយមែនទេកាត់ផ្ដាច់ហើយអត់មានទៀតទេហេ couper កាត់ហើយអញ្ចឹងអាហ្នឹងគេហៅតម្រងឯហ្នឹងគេហៅថា changement អូខេ changement មានន័យថាផ្លាស់ប្ដូរមានថាខ្ញុំផ្លាស់ប្ដូរអាទម្លាប់ជក់ហ្នឹងហើយខ្ញុំលេងជក់ឈប់ជក់ទៀតហើយ អូខេឈប់ជក់ទៀតហើយកន្លែងនេះណាអញ្ចឹងអាកន្លែងនេះគឺគេផ្ដោតសំខាន់ទៅលើទម្លាប់អាកន្លែងនេះនេះនៅភ្លួយនេះមានន័យថាការផ្លាស់ប្ដូរអូខេការផ្លាស់ប្ដូរអញ្ចឹងឲ្យច្បាស់ទាំងអស់គ្នាមកវិញណាបងប្អូនឥឡូវយើងក៏លេងមកមើលខាងក្រោមគេហៅចំណុច2 3ពងដែលពិសេសណាគេដាក់ថា Quand toujours signifie encore la négation est ne plus មានថាអញ្ចឹងនៅពេលដែលសកម្មភាពអីមួយដែលនិយាយអំពីសកម្មភាពដែលដដែលច្រំដែរឬក៏ម្ដងហើយម្ដងទៀតនេះអង្គនេះដដែលហ្នឹងអូខេគឺ négation របស់វានៅពេលដែលយើងចង់បដូរវាទៅជាទម្រង់ négation ណាអ្នកនេះគឺយើងត្រូវទាញដាក់ ne plus ណា ne plus ដាច់ខាតអូខេអញ្ចឹងបើយើងមើលឧទាហរណ៍ណា tu filmes toujours
non je ne fume plus អត់ទេអ្នកឯងនៅរងថ្ងៃនោះនៅជក់ដែរអត់ទេខ្ញុំលេងជក់ខ្ញុំឈប់ជក់ឈប់នោះឈប់ដាច់មកនឹងនេះណានៅ plus នោះឈប់ដាច់ change តើតើនឹង changement នេះឈប់ដាច់ខាងក្រោមណា la négation de déjà អត់ដឹងពី déjà មានន័យថាតើតើទៅនឹងការបដិសេធដែរតើតើនឹងតម្រង déjà ណាហើយ jamais OK construite ou pas encore oui intention OK អញ្ចឹងបើយើងក៏លេខមកមើលឧទាហរណ៍ណាគេថា vous êtes déjà allé à Paris អ្នកឯងបានទៅដល់ប៉ារីសនៅណាឯងបានទៅដល់ប៉ារីសនៅយើងថា non je ne jamais aller à Paris មានថាយើងអត់ដែរបានទៅទេឬក៏យើងអត់បានទៅទេណាហើយបើតម្រង់មួយទៀតនៅពេលដែលយើងឃើញ jamais ឬនៅពេលដែលឃើញយើងឃើញពាក្យ déjà នេះនៅក្នុងសំណួរណាបើសិនជាយើងចង់ឆ្លើយជាតម្រង់បដិសេធអូខេយើងអាចឆ្លើយបានពីរយ៉ាងទី1គឺ ne jamais ហើយទី2គឺ ne pas encore មានថាអត់ទាន់បានទៅទេឬក៏អត់ធ្លាប់បានទៅទេអត់ដែរបានទៅសោះអូខេចឹងមានពីរទម្រង់ណា non je ne suis jamais allé à Paris ហើយទី2 non je ne suis pas encore allé à Paris អូខេនេះគឺជាទម្រង់ដែលអ្នកនរគ្នាបានរៀនថ្ងៃនេះគឺ ne pas ហើយនិង ne plus ប៉ុន្តែខាងក្រោមនេះគេដូចថាចំណុចពិសេសអានេះគេរើសម៉ាកបន្តិចណាគ្នាដើម្បីឲ្យអ្នកគ្នាបានដឹងថាតើនៅពេលដែលមានពាក្យ déjà គេសួរអញ្ចឹងយើងឆ្លើយយ៉ាងម៉េចរបៀបម៉េចអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាតន់តាក់ទងនឹង ne pas និង ne plus អញ្ចឹងអ្នកគ្នាគ្រាន់តែចាំថា ne jamais ណា ne jamais គឺសម្រាប់សកម្មភាពដែលជាទម្លាប់គេថា actuel ណា actuel ហើយ ne plus គឺជាសកម្មភាពដែលផ្លាស់ប្ដូរមានន័យថា changement មានន័យថាឧទាហរណ៍ថាគាត់ធ្លាប់ជួបប្រៃឥឡូវនេះគាត់លេងជួបហើយអូខេបើតាក់ទងទៅនឹង ne jamais មានន័យថាឧទាហរណ៍ថាព្រលឹមឡើងគាត់ញ៉ាំបាយព្រឹកប៉ុន្តែគាត់អាចញ៉ាំទឹកសោះអញ្ចឹងមិនមែនមានន័យថាគាត់អត់ញ៉ាំទឹកទេគាត់អាចញ៉ាំទឹកនៅពេលថ្ងៃឬក៏ពេលល្ងាចឬក៏ពេលរសៀលអីចឹងដែរអូខេនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែមអូខេមុនបញ្ចប់វីដេអូ Merci pour être avec nous